ថ្ងៃនេះបើយើងឃើញថាថ្ងៃនេះមានភាពគ្រឹះរបស់យើងបើសរុបពោលបទចម្រៀងឡើងបោះស្រាយបទចម្រៀងជាចំណងដៃនៅកម្មវិធីនេះមកគល់ជ័យដល់គូស្វាមីភរិយាពីបរិយជាការគ្រប់ជ័យដល់ភាពគ្រឹះរបស់យើងបើសូមឡើងបោះស្រាយបទចម្រៀងអូតទៅបើសូមគ្រប់ជ័យមានចិត្តស្មុំបានត្រឹមធ្វើសោ